សំណួរការវេនៅកឋិនទានអាចារ្យខ្លះដាក់ត្រៃចីវរចំពោះមុខព្រះសង្ឃហើយមានស្បង់ជាជាប់ជាមួយផងចាខ្លះមិនបានស្បង់ជាប់ជាមួយត្រៃចីវរឡើយសូម្បីពុំមានគ្រប់ចីវរនិងសួងថាក្របឯក្របចីវរនិងសួងសំពៅឡើយតើទាំងពីរបែបនេះណាសំគួរជាងណានឹងមិនជារឹសអីទេរឿងចីវរកថានឹងមិនចាំបាច់ថាដាក់តែចីវរមិនដាក់ស្បង់អីទេក្នុងវិន័យនោះសូម្បីកណាត់លៀតកណាត់លៀតមិនតន់ចលក់ធម្មតាតំណងត្រឹម2ម៉ែត្រ3ម៉ែត្រអីហ្នឹងលំមថាដេកចីវរណាមួយកាលចីវរ3គឺស្បង់ឬក៏ចីវរឬក៏សង្ឃដីណាមិនចាំបាច់គ្រប់តែ3ឲ្យតែធ្វើណាមួយកាលជីវរគ្រក់សម្ពុតនឹងលំមធ្វើជីវរ3ណាមួយមិនធ្វើទាំង3ទេនឹងស្ដាប់ពាក្យនឹងឲ្យបានណាគឺទាយកអ្នកឲ្យនឹងក៏3នំសម្ពុតលំមធ្វើជីវរណាមួយក្នុងជីវរទាំង3ណាយកទៅក្នុងឧបចារសង្ឃហើយវេថាសង្ឃសតិមៈទៅនឹងប្រសិនបើមានទៅសម្ពុតជីវរហើយបើយើងមានស្អីស្អីទៀតមានបរិខាផ្សេងផ្សេងកណាត់អីថែមសាដកអីថែមទៅអាហ្នឹងយើងថែមពាក្យថាសាឫសង្ឃសង្ឃព្រមទាំងអានិសង្ឃសលៀបណាយើងបើថែមពាក្យអញ្ចឹងទៅក៏បានណាមិនចាំបាច់ទេដកស្បង់ចេញព្រោះក្នុងហ្នឹងនិយាយតែជីវរអត់ទេក្នុងវិន័យសូម្បីអត់តាន់កាត់ជាជីវរក៏វាជាកថាបានដែរហើយលោកនាំគ្នាដេទៅចលក់ទៅប៉ុន្តែឥឡូវវាមានស្រាប់ចាំបាច់ដកចេញឯងវេទាំងអស់តែមកទៅណោះណាបានបនច្រើននឹងញាតិញោមមានតែស្បង់មួយក៏ធ្វើកឋិនជាមួយគេបានយើងវេសង្ខសតិមៈលោកក្រៅក៏ដោយលោកក្រៅក៏ដោយខ្ញុំបានធ្វើកឋិនហើយមិនដល់ទៅលោកក្រៅរបស់យើងបានឈ្មោះថាកឋិនទេណាកឋិនរបស់យើងសម្រាប់ជាបនកឋិនបានគឺនៅពេលដែលយើងវេសង្ខសតិមៈណារឿងកិច្ចរបស់លោកក្រៅក៏ដោយក្រៅក៏ដោយរឿងលោកក្រៅឡើងម្លងអានឹងរឿងលោកលោកអត់បានអានិសង្ឃខ្លួនឯងតែយើងបានបន់ត្រង់តែយើងវេបកុលណាឈប់ជារបស់យើងអារឹងបានបន់ណាណាហើយ